đặt time tiện nó cứ thà that I bought yesterday miền karma bán nơi bị mục verb bỏ book nó hai ban nhưng to với tam coi nằm mở cứ thà the book that I bought yesterday was very expensive ถ้า suppose ได้ខ្ញុំបានទិញកាលពីម្សិលមិញគឺថ្លៃតែ suppose ដែលខ្ញុំបានទិញកាលពីម្សិលមិញហ្នឹងគឺថ្លៃណាស់គឺថាពេលដែលយើងទៅសេគឺយើងត្រូវមាន karma នឹងពេលណាយើងនិយាយគឺយើងគឺអត់ដឹងទេប៉ុន្តែពេលយើងនិយាយហ្នឹងគឺថាគឺត្រូវគឺ karma គឺនៅក្នុងនោះហើយគឺថា the book that I bought yesterday was very expensive គឺថា suppose ពេលណាដែលយើងប្រើជាវត្ថុរបស់ឬក៏មនុស្សអីថាមនុស្សហើយបន្តមកពាក្យដែលហ្នឹងគឺយើងប្រើនៅក្នុងអត្ថន័យថាជា object ថាដូច្នេះនៅក្នុងអត្ថន័យគឺថា suppose ដែលខ្ញុំបានទិញកាលពីម្សិលមិញហ្នឹងគឺនៅពេលប្រយោគគឺថាត្រូវតែមានអត្ថន័យថែមពីក្រោយទៀតគឺថ្លៃមែនតើ suppose ដែលខ្ញុំបានទិញកាលពីម្សិលមិញបើយើងនិយាយត្រឹមតែប៉ុណ្ណឹងគឺអត់ស្ដាប់មិនសូវបានទេព្រោះអីខ្វះអត្ថន័យមួយដូច្នេះយើងត្រូវថែមអត្ថន័យមួយទៀតគឺថា suppose ដែលខ្ញុំបានទិញកាលពីម្សិលមិញហ្នឹងគឺថ្លៃណាស់អូខេគឺថានេះគឺជាប្រើ that យើងប្រើជា which ហើយនឹង that នេះគឺយើងប្រើបានដូចគ្នាយើងប្រើមួយណាក៏បានដូចគ្នាថា the book which I bought yesterday was very expensive ដូច្នេះថា book which ហើយនឹង that នេះយើងបដូរគ្នាក៏បានដែរគឺមានន័យដូចគ្នា suppose ដែលខ្ញុំបានទិញកាលពីម្សិលមិញហ្នឹងគឺថ្លៃណាស់ដូច្នេះ which ហើយនឹង that ហ្នឹងយើងប្រើបានដូចគ្នាអូខេនេះគឺប្រើនៅក្នុងអត្ថន័យជាobject ចំណែកជា subject វិញគឺ yesterday I bought a book that was very expensive ឬក៏ yesterday I bought a book which was very expensive ដែលកាលពីម្សិលមិញខ្ញុំបានទិញសៀវភៅយើងយ៉ាងម៉េចសៀវភៅដែលថ្លៃណាស់ដូច្នេះនៅក្នុងនេះថាប្រើជា subject នេះ that ហើយនឹង which គឺជា subject របស់ was very expensive that ហ្នឹងគឺជំនួសសៀវភៅហ្នឹងហើយគឺធ្វើជា subject របស់was very expensive ដូច្នេះថា yesterday I bought a book that was very expensive ឬក៏ yesterday I bought a book which was very expensive ហើយកាលពីម្សិលមិញខ្ញុំបានទិញសៀវភៅដែលថ្លៃមែនតើពេលណាដែលយើងប្រើអត្ថន័យអញ្ចឹងដែលថ្លៃដែលហើយអ្វីមកគឺថាប្រើជា subject បើសិនជាយើងប្រើជាដូចជាសៀវភៅចាប់ផ្ដើមពាក្យនឹងតែម្ដងដូចចាប់ផ្ដើមជារបស់ជាសត្វជាមនុស្សមុនដំបូងប្រយោគហ្នឹងគឺប្រើនៅក្នុងអត្ថន័យថាយើងគឺគេចង់ប្រើក្នុងអត្ថន័យជា object ដូចជាប្រើជា that ឬក៏ which ឬក៏ប្រើជា whom ឬក៏បើសិនជាគេប្រើប្រយោគអ្វីមួយដូចជាតែខ្ញុំបានទិញសៀវភៅពេលណាគេប្រើប្រយោគចឹងហើយដូចជារបស់មនុស្សសត្វអីហ្នឹងនៅពីក្រោយគឺនៅក្នុងគឺគេបំរុងនឹងប្រើនៅក្នុងអត្ថន័យជា subject ដូចជា I bought a book that was very expensive ខ្ញុំបានទិញសៀវភៅដែលថ្លៃណាស់ Okay, here are some more examples of which and that. Okay, example, I would like to buy a car which is next to the green one. ខ្ញុំចង់ទិញឡានយ៉ាងម៉េចឡានដែលនៅជិតthe green one ចិត្តឡានពណ៌បៃតង green នេះថាបៃតង one នេះគឺចង់និយាយអំពីឡានដែលជំនួសឡាន the green one ចិត្តឡានមួយនោះថាខ្ញុំចង់ទិញឡានដែលនៅចិត្តឡានមួយនោះឬក៏នៅក្បែរឡានមួយនោះមិនមែនឡានមួយនោះពណ៌បៃតងឡានពណ៌បៃតងនោះថាខ្ញុំចង់ទិញឡានហ្នឹងយ៉ាងម៉េចឡានហ្នឹង which ដែលនៅចិត្តឬនៅក្បែរ next ហ្នឹងនៅក្បែរឡានពណ៌បៃតងដូច្នេះ which នេះគឺប្រើជា subject which is subject របស់ is next to the green one. Another one, I would like to buy a car that is next to the green one. ដូច្នេះ that ហើយនឹង which នេះយើងប្រើជា subject បានដូចគ្នា that នេះហើយនឹងនេះគឺយើងប្រើជំនួសគ្នាក៏បានដែរតែខ្ញុំចង់ទិញឡានដែលនៅក្បែរឡានពណ៌បៃតង Okay, your sister likes to live in a house that is surrounded by beautiful flowers. That your sister ថាបងប្អូនស្រីរបស់អ្នកចូលចិត្តរស់នៅ in a house នៅក្នុងចូលចិត្តរស់នៅក្នុងផ្ទះ
ផ្ទះយ៉ាងម៉េចផ្ទះ surround that is surrounded by beautiful flowers ផ្ទះយ៉ាងម៉េចផ្ទះដែលព័ទ្ធទៅជុំវិញដោយផ្កាស្អាត beautiful flower គឺដោយផ្កាស្អាត surrounded នេះគឺថាព័ទ្ធជុំវិញគឺថាមានផ្កាព័ទ្ធជុំវិញផ្ទះហ្នឹង beautiful flowers surround គឺថាព័ទ្ធជុំវិញម្ដងដូចគេព័ទ្ធជុំវិញយើងដាំផ្កាអីព័ទ្ធជុំវិញទាំងហៅថា surround ដែរឬក៏គឺថាគេមកព័ទ្ធជុំវិញយើងគេហៅថា surround ដែរ Okay គឺថា your sister likes to live in a house that is surrounded by beautiful flowers គឺថាបងប្អូនស្រីរបស់អ្នកចូលចិត្តរស់នៅក្នុងផ្ទះដែលព័ទ្ធជុំវិញដោយផ្កាដ៏ល្អតែឬក៏មានផ្កាព័ទ្ធជុំវិញដ៏ល្អ Okay, here are a couple more examples of that ហើយនឹង which I have a class that begins at 9 a.m. ដែលខ្ញុំមានថ្នាក់ដែលចាប់ផ្ដើមនៅម៉ោង 9 ព្រឹកខ្ញុំមានថ្នាក់ដែលចាប់ផ្ដើមនៅម៉ោង 9 ព្រឹក a class that begins at 9 a.m. ដូច្នេះគឺថាខ្ញុំមានថ្នាក់ដែលចាប់ផ្ដើមនៅម៉ោង 9 ព្រឹកពេលណាយើងចង់ប្រើពាក្យដែលហ្នឹងគឺយើងប្រើ that which ក៏បានដែរហ្នឹងគឺយើងប្រើជាមួយរបស់ which គឺប្រើជាមួយរបស់សត្វឬក៏វត្ថុអ្វីមួយហ្នឹងគឺថាយើងប្រើជាមួយនឹង that ហើយនឹង which ចំណែក that នេះគឺយើងអាចប្រើជាមួយមនុស្សក៏បានដែរឬក៏បើសិនជាយើងចង់ប្រើជាមួយមនុស្សត្រង់តែម្ដងគឺយើងប្រើជាមួយនឹង who Okay, this is the last example of which and that. The bus which you take to school every day is always crowded. គឺថាឡានតែពេលណាដែលយើងប្រើ bus ពេលណាយើងប្រើ subject របស់វត្ថុអ្វីមួយពីមុខហើយគឺនៃចុងក្រោយបន្តមកគឺនៅក្នុងអត្ថន័យជា object ដូច្នេះក្នុងនេះគឺថា which គឺប្រើសម្រាប់ជា object. The bus which you take to class every day is always crowded ថាឡានណានឹងមិនឡានដែលអ្នកជិះទៅសាលាជារៀងរាល់ថ្ងៃ take a bus take a bus គឺថាយកឡានមានន័យថាជិះឡាន take a bus ជិះឡានឈ្នួលទៅ to school every day ទៅថ្នាក់ជារៀងរាល់ថ្ងៃគឺតែងតែពេញ crowded គឺថាពេញតែម្ដងតាឡាននេះគឺពេញ The bus which you take to school every day is always crowded គឺតែងតែពេញតាឡានដែលអ្នកបានអ្នកជិះទៅសាលារៀនជារៀងរាល់ថ្ងៃគឺតែងតែពេញ Okay, this is using whose នេះគឺជា relative pronoun ដែរក៏ប៉ុន្តែបញ្ជាក់អំពីកម្មសិទ្ធិ whose របស់នរណាម្នាក់ Okay, whose is used when we refer to possession. whose គឺត្រូវបានគេប្រើនៅពេលដែលយើងត្រូវបានគេប្រើនៅពេលដែលយើងចង់និយាយស្ដីឬក៏អំពី possession អំពីកម្មសិទ្ធិពេលណាយើងចង់និយាយស្ដីអំពីកម្មសិទ្ធិហ្នឹងគឺគេប្រើ whose ហ្នឹងគឺបញ្ជាក់អំពីកម្មសិទ្ធិ possession ហ្នឹងគឺថាកម្មសិទ្ធិ Okay, for example, I know this man and his son is very smart នេះគឺជាប្រយោគពីរគឺថាខ្ញុំស្គាល់បរិសនេះហើយកូនប្រុសរបស់គាត់ហ្នឹងកូនប្រុសរបស់បរិសហ្នឹងគឺឆ្លាតគឺថាខ្ញុំស្គាល់បរិសនេះហើយបរិសនេះកូនប្រុសរបស់បរិសហ្នឹងគឺឆ្លាតដូច្នេះ whose is his son ហ្នឹងគឺថាគឺជា possession គឺបញ្ជាក់អំពីកម្មសិទ្ធិកូនប្រុសរបស់នរណាកូនប្រុសរបស់ this man នឹងគាត់ហ្នឹងដូច្នេះ his នេះបញ្ជាក់អំពីរបស់គាត់កូនប្រុសរបស់គាត់យ៉ាងម៉េចគឺឆ្លាតដូច្នេះគឺថានេះគឺបង្ហាញឲ្យឃើញអំពីកម្មសិទ្ធិដូច្នេះកម្មសិទ្ធិនេះយើងអាចប្រើជំនួសដោយសារពាក្យ whose បានដូចជា I know this man ខ្ញុំស្គាល់បរិសនេះថា I know this man ខ្ញុំស្គាល់បរិសនេះបរិសយ៉ាងម៉េច whose son កូនប្រុសរបស់គាត់គឺឆ្លាតណាស់តែខ្ញុំស្គាល់បរិសនេះកូនប្រុសរបស់គាត់គឺឆ្លាតណាស់ដូច្នេះ whose នេះគឺថាតំណាងរបស់កម្មសិទ្ធិ his ដូច្នេះយើងជំនួស his ក៏បានបង្កើតចេញជាប្រយោគតែមួយតែខ្ញុំស្គាល់បរិសនេះ whose son is very smart ខ្ញុំស្គាល់បរិសនេះដែលកូនប្រុសរបស់គាត់គឺឆ្លាតណាស់ដែលកូនប្រុសរបស់គាត់តែកូនប្រុសរបស់គាត់ whose នេះគឺតំណាង his នេះគឺថារបស់ណារបស់គាត់នេះ Okay, example មួយទៀតគឺថា This lady is very pretty and I
don't know her name ថាស្ត្រីនេះគឺស្អាត very pretty ស្ត្រីនេះគឺស្អាតណាស់ស្អាតមែនទែន and ហើយខ្ញុំអត់ស្គាល់ឈ្មោះរបស់នាងទេ I don't know her name ខ្ញុំអត់ស្គាល់ឈ្មោះរបស់នាងឬក៏ខ្ញុំអត់ស្គាល់ឈ្មោះរបស់គាត់ទេហើយដល់នៅក្នុងនេះគឺជាប្រយោគ2រួចហើយមាន her name នេះគឺបញ្ជាក់អំពីកម្មសិទ្ធិរបស់នរណាកម្មសិទ្ធិរបស់ស្ត្រីនេះ this lady គឺកម្មសិទ្ធិរបស់ស្ត្រីនឹងឆ្នេះ her នេះយើងព្រោះអីជាកម្មសិទ្ធិយើងអាចជំនួសជាមួយនឹងពាក្យ whose បាន whose គឺថាពេលណាយើងដូរ her នេះទៅជា whose គឺទៅជា whose name ឈ្មោះរបស់ ដូច្នេះគេថាប្រយោគមកពីខាងលើហ្នឹងគឺថា this lady ស្ត្រីនេះ whose name I don't know is very pretty that this lady ពេលដែលណាប្រើពាក្យ this lady នឹងចាប់ផ្ដើមមុនហើយគឺថាយើងគឺចង់អត្ថន័យគឺប្រើគឺថានៅក្នុងដូចជាអត្ថន័យដូចជា object ហើយដូច្នេះនៅក្នុងនេះគឺថា this lady whose name I do not know ថាស្ត្រីនេះឈ្មោះរបស់នាងដែលខ្ញុំអត់ស្គាល់នោះគឺស្អាតមែនតែនគឺថាស្ត្រីនេះគឺស្អាតមែនតែនស្ត្រីយ៉ាងម៉េចថាខ្ញុំអត់ស្គាល់ឈ្មោះរបស់គាត់ទេថាស្ត្រីនេះដែលឈ្មោះរបស់គាត់នេះខ្ញុំអត់ស្គាល់គឺស្អាតមែនតែនដូច្នេះគឺថា whose នេះយើងអាចប្រើក្នុងអត្ថន័យជា object ក៏បានដែរឬក៏ជា subject ក៏បានដូច្នេះនៅក្នុងនេះថាស្ត្រីដែលខ្ញុំឈ្មោះដែលខ្ញុំមិនស្គាល់នោះគឺស្អាត this lady whose name ដែល I don't know whose name I don't know is very pretty ដូច្នេះគឺថា whose នេះគឺថាឈ្មោះរបស់នរណា whose ឈ្មោះរបស់ស្ត្រីនេះដូច្នេះ whose នេះស្មើនឹង her name ឈ្មោះរបស់គាត់ឬក៏របស់នាងនឹង